នេះនៅក្នុងប្រអប់នេះអូយកាន់វាទៅមានអារម្មណ៍ថាដូចមានអនុស្សាវរីយ៍ដែលធ្លាប់ប្រើកាលពីមុនណានិយាយមែនណានេះ Galaxy S F1 យ៉ាចេញដែរនេះកាប់សេរីចាំមើលមើលចាំមើលវាលឺសលេងមកចេះអូអែមចេញមក Galaxy S Hello សួស្តីទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំថ្មីមួយទៀតវីដេអូនេះដែរគឺខ្ញុំមក unboxing តាក់ទងជាមួយនឹងទូរស័ព្ទដែលមានអាយុកាលរហូតដល់14ឆ្នាំហើយទូរស័ព្ទនឹងដែរគឺខ្ញុំធ្លាប់មានបទពិសោធន៍ប្រើអស់រយៈពេលប្រហែលជា2ទៅ3ឆ្នាំដែរបើតាមតែខ្ញុំធ្លាប់ប្រើអញ្ចឹងណាទូរស័ព្ទនឹងដែរគឺទូរស័ព្ទម៉ាកគេគឺ Samsung Galaxy S អញ្ចឹងតិចទៀតខ្ញុំនឹងធ្វើការបើកប្រអប់វាហើយក៏ដូចជាបើកនិយាយទៅបើកกระดาษហ្មងពួកអីខ្ញុំទឹកតែទទួលបានពីម្សិលមិញមកហើយម្សិលមិញទៅប៉ិតទៅខ្ញុំរកធ្វើវីដេអូតាំងពីម្សិលមិញតែដោយសារតែលវលពេកអត់មានពេលធ្វើអញ្ចឹងទឹកតែមានពេលធ្វើឥឡូវនេះអញ្ចឹងនេះមកហើយមកឆ្ងាយណាតាំងពីមណ្ឌលគិរីមកនិយាយទៅគឺខ្ញុំរកទូរស័ព្ទនឹងអស់រយៈពេល2ឆ្នាំហើយ27 2ឆ្នាំហើយចូលមួយឆ្នាំជាង2ឆ្នាំហើយវាគាត់ខ្ញុំហៅហើយដូចអ្នកអរគ្នាដឹងអញ្ចឹងថា Samsung Galaxy S គឺពិបាករកខ្លាំងមែនតើ Galaxy S1 ណាមិនមែន Galaxy S24 ឬក៏ S23 អីណាបើ S23 S24 នេះស្រួលរកតែបើ S1 គឺពិបាករកខ្លាំងមែនតើបងអនុស្សាវរីយ៍គឺមានច្រើននៅក្នុងទូរស័ព្ទហ្នឹងហើយដោយខ្ញុំធ្លាប់និយាយអញ្ចឹងថាខ្ញុំមានបទពិសោធន៍ប្រើអញ្ចឹងខ្ញុំក៏បានហៅវាតាមរយៈ page ហៅវាតាមរយៈអ្នកស្គាល់គ្នាឬក៏តាមរយៈ app ផ្សេងៗអញ្ចឹងទៅនៅបរទេសនៅអីអញ្ចឹងដោយសារតែហៅអត់បានក៏ខ្ញុំសម្រេចចិត្តផុសចូលទៅក្នុងក្រុមលក់ទូរស័ព្ទមួយហើយខ្ញុំជួញដើរជួញក្រុមពេញហ្នឹងដល់ពេលផុសទៅមានបងប្រុសម្នាក់គាត់ថតរូបឲ្យផ្ញើឲ្យមើលអញ្ចឹងណាអញ្ចឹងក៏ខ្ញុំបានឆាតទៅសួរគាត់តាក់ទងជាមួយការលក់វិញអីអត់អីអញ្ចឹងណាគាត់ថាគាត់លក់វិញអញ្ចឹងទៅហើយខ្ញុំសួរតម្លៃគាត់ឲ្យប៉ុណ្ណាគាត់ថាឲ្យប៉ុណ្ណាឲ្យទៅអញ្ចឹងមកគ្រឿងនេះគឺខ្ញុំឲ្យ10ដុល្លារហើយតាមដែលគាត់ធ្លាប់បានប្រាប់ខ្ញុំពេលដែលខ្ញុំតាក់ទងទៅគាត់ហ្នឹងគឺគាត់ថាវាដូចជាអត់ស្គាល់ស៊ីមតែឥឡូវហ្នឹងគឺខ្ញុំមកតេសសិនមិនដឹងថាស្គាល់ឬមិនស្គាល់ឬមួយក៏បើអត់ស្គាល់ក៏អត់អីដែរតែប៉ុន្តែគឺគ្រាន់តែខ្ញុំយកមកគ្រាន់តែបើសិនជាអាចបើកបានខ្ញុំដាក់ចម្រៀងឬក៏យកដាក់វីដេអូដាក់ហ្គេមអីដែលខ្ញុំធ្លាប់លេងកាលពី2015ហ្នឹងដាក់រូបភាពអីដែលខ្ញុំបានសល់ទុកហ្នឹងគឺដាក់បញ្ចូលវានៅក្នុងហ្នឹងវិញតែប៉ុណ្ណឹងទេហើយខ្ញុំនឹងនិយាយប្រវត្តិវានៅវីដេអូផ្សេងទៀតតែនេះគ្រាន់តែមកបើកអប់សិនទេអញ្ចឹងតោះទៅបើកអប់មួយខ្ញុំទាំងអស់គ្នាហៅទាំងអស់គ្នាម្ដងទៀតនេះមកកាន់មុខកាមេរ៉ានិយាយទៅថតរៀងកាប់ដាវទៀតអ្នកនរអស់គ្នាថតនៅក្រៅអត់មានស្ទីឌីយោអត់មានអីអានបងគេនិយាយទៅមានដែរតែគាត់ថាអត់ចង់ថតនៅក្នុងផ្ទះអញ្ចឹងណាចង់មកថតនៅក្រៅអញ្ចឹងនេះខ្ញុំហាត់តាម JNT មិនមែនប្រម៉ូទឲ្យ JNT ទេតែគាត់គាត់ផ្ញើឲ្យតាមហ្នឹងអញ្ចឹងមើលមកទៅឥឡូវសុខចិត្តទុកបើកមួយអ្នកទាំងអស់គ្នាអត់មានបើកមើលខ្លួនឯងទៅនេះមកតាំងពីមណ្ឌលគិរីមកទូរស័ព្ទនឹងហៅយកទៅហៅនៅពេញហៅឡើងសាប់អស់ហើយហៅឡើងមានខ្ញុំមិនដឹងថាហាងអ្នកណាគេដែលនៅមានសល់ទេដោយសារតែខ្ញុំដើរហៅទៅវាអត់មានអញ្ចឹងណាអញ្ចឹងក៏ខ្ញុំខុសទៅឃើញបងប្អូនក៏តាក់តងសួរគាត់ទៅហើយនៅដល់ខេត្តឆ្ងាយមែនអូយថាស្កត់បិទសាហាវហ្មងហើយអញ្ចឹងមកហើយឆៅអញ្ចឹងហើយកុំច្រឡំថាខ្ញុំហែកខ្ញុំចោលហ្នឹងទាំងអស់គ្នាគឺខ្ញុំយកកន្លែងចោលឲ្យល្អសិនព្រោះសម្រាប់យើងមិនត្រូវការមកកន្លែងអញ្ចឹងអញ្ចឹងយើងចោលហូតបាក់ឋានអ
យទៅអត់មានបានមើលហ្មងដឹងថាមិននេះងាយនឹងបែកគេដាក់ងាយបែកអញ្ចឹងឥឡូវទៅតាមតាអត់ទៅណាអាហែកឲ្យវាស្រួលព្រោះវាអត់ស្រួលតាមតាអូខេដាក់នឹងម្ដុំសិននេះមកមានលេខទូរស័ព្ទខ្ញុំមានតាំងពីទីតាំងរបស់ខ្ញុំនេះសារតែហុយនេះដល់បានបោកអានបោកនៅលីយ៉ុងផាន់នេះអញ្ចឹងឥឡូវហែកមើលសិនអានេះប្រអប់ឬប្រអប់ screen iPhone នេះមិនប្រអប់របស់ Samsung Galaxy S ទេបើមកដល់រៀងតឹងតឹងម៉េចទេរុំស្កុលឡើងពីបញ្ចុំសួតសួតមានអាសាវតាមតាមណាឡានយេតើខ្ញុំនឹងធ្វើវីដេអូនិយាយពីប្រវត្តិរបស់ភាពផ្សេងហើយអាប្រអប់អា unboxing នេះខ្ញុំធ្វើផ្សេងខ្ញុំប្រហែលជាធ្វើ3វីដេអូនិយាយពីប្រវត្តិវាហ្នឹងខ្ញុំនឹងធ្វើផ្សេងអញ្ចឹងទៅហើយអាបបិសោតដែលខ្ញុំប្រើឬក៏ហៅថា review ហ្នឹងខ្ញុំនឹងធ្វើផ្សេងព្រោះយើងចង់ដឹងថាយើងយកមកប្រើនៅក្នុងឆ្នាំឥឡូវហ្នឹងវាទូរស័ព្ទវាចេញតាំងពី2010មកហើយមកដល់ឥឡូវហ្នឹងតើតើវាអាចប្រើបានអត់អញ្ចឹងវាប្រើទៅវាស្រួលអត់អីអត់អញ្ចឹងទៅអត់តាំងដល់ហ៎ស៊ីម៉ោងអ្នកអស់គ្នាអ្នកអស់គ្នាបើមុខបើនេះសឹកខាក៏បានខ្ញុំបាច់យកអត់កាត់នេះអូនៅមានស្បោងនេះមកថង់មកជន់ទៀតនេះដាក់អីដែរអូខេនេះនៅក្នុងប្រអប់នេះអូយកាន់វាទៅមានអារម្មណ៍ថាដូចមានអនុស្សាវរីយ៍ដែលធ្លាប់ប្រើកាលពីមុនណានិយាយមែនណានេះGalaxy S F1 កាប់ទៅថ្មក្នុងហ្នឹងមកទៅអូដាក់ស៊ីមសេខាដល់មួយទៀតហើយស៊ីមដល់ចេញអត់ហ្នឹងអូថ្មនេះថ្មប្រហែលជាថ្មក្រៅមានថ្មដើមបើសិនជាថ្មដើមគេដាក់ Samsung នេះ Lens នៅច្បាស់ល្អទេមើលទៅហើយប្រហែលជាដូចខ្ញុំនិយាយអញ្ចឹងខ្ញុំនឹងធ្វើវីដេអូតេសវាប្រើផ្សេងចៅនៅពេញទាំងអស់ស្អាតហ្មងនិយាយទៅកាន់ទៅឃើញភ្លាមហ្មងនេះអើយស្រឡាញ់ទូរស័ព្ទហ្នឹងហើយខ្ញុំស្រឡាញ់ត្រង់វាមួយទៀតនេះវាមានកន្លែងបិទបើកកន្លែងសាកថ្មនេះនេះនេះពេញថាលើចិត្តតិចនិយាយអ្នកធ្លាប់ប្រើ Galaxy S ដឹងហ្នឹងមានកន្លែងសាកថ្មអានេះបាស់វានឹងខូចបើបោះខ្ញុំប្រើអត់មានឈ្មោះអញ្ចេះទេអានេះវាដូចជាឈ្មោះអីព្រោះវាមានច្រើន version មានណាដាក់ Samsung មានណាខ្លះទៀតអត់ដាក់ Samsung ទេវាអេក្រង់ពណ៌ខ្មៅសុទ្ធហ្មងណាហើយបើ Samsung មានដាក់ក្រូចទេហើយបើខ្ញុំប្រើអត់មានអាស្រីចឹងឥឡូវខ្ញុំសាកបើកទៅសិនចេញអត់ចេញទៅ
បើកប្រហែលថ្ងៃមុនថាអាឡៃថានេះខ្ញុំភ្លេចឲ្យគាត់ដកថ្មចេញរបៀបផាត់ដកថ្មចេញកុំឲ្យដាក់ចូលមួយថ្មចឹងដកវាសិនសិនបើអត់ចេញចាំខ្ញុំសាកឲ្យខ្ញុំតេសមួយចេញអត់ស៊ីតែខាតឲ្យមួយទៀតយ៉ាចេញដល់នេះអាប់ដេតចាំមើលចាំមើលវាលឺសលេងមិនទេអូអែមចេញមក Galaxy S អែមណាស់អូអស់ថ្មបាត់ហើយណាអូរយកឲ្យគេអត់ screen ខ្ញុំនិយាយមិនខ្ញុំប្រើអីបើ screen ក៏កញ្ចក់ដែរឥឡូវលោតបាត់ហើយអស់ថ្មបាត់ហើយចឹងដឹងតែចេញគឺបានហើយតែប៉ុណ្្នឹងបានហើយឥឡូវតេសសាកជាមួយ power bank ទីសិនអឺចឹងចាំមើលខ្ញុំសាកមួយ power bank បើសិនជាវាចេញមិនចាំតែខ្ញុំគិតថានេះតែប៉ុណ្្នឹងបានហើយព្រោះអីខ្ញុំគាត់តែបើកប្រអប់ឲ្យអ្នកនរគ្នាមើលដែលបានតែគេផ្ញើមកឲ្យចឹងណាចឹងអរគុណដល់អ្នកនរគ្នាមែនតើហើយជួបមួយខ្ញុំនៅកាមេរ៉ាទល់មុខតិចមានអីនិយាយចាមកវិញម្ដងទៀតអញ្ចឹងថ្ងៃមិញអ្នកទាំងអស់គ្នាបានមើលហើយពីការបើកប្រអប់ទូរស័ព្ទ Samsung Galaxy S របស់ខ្ញុំដែលខ្ញុំបានទិញពីបងប្រុសម្នាក់គាត់នៅខេត្តហើយវីដេអូនេះអរគុណដល់បងប្រុសមែនទែនដែលបានផ្ញើឲ្យបានមកឲ្យខ្ញុំទោះបីតែខ្ញុំឲ្យលុយគាត់ដល់យាយទៅគឺតម្លៃវា10រៀលតែគាត់តែខ្ញុំពិតជាអរគុណមែនទែនដែលគាត់បានលក់ឲ្យខ្ញុំអញ្ចឹងដោយសារតែខ្ញុំរកទូរស័ព្ទនឹងយូរហើយមូលហេតុដែលខ្ញុំរកគឺគាត់តែខ្ញុំអាចប្រាប់អ្នកទាំងអស់គ្នាបានក្នុងវីដេអូនេះគឺដោយសារតែអនុស្សាវរីយ៍ដែលខ្ញុំប្រកប្រាបានមកវាមកវិញហើយមានអីទៀតខ្ញុំនឹងនិយាយទៅវីដេអូក្រោយតាក់ទងជាមួយនឹងដំណើរការនៃការទិញរបស់ខ្ញុំថាតាមមូលហេតុអីបានជាខ្ញុំទិញទូរស័ព្ទនឹងប្រើអញ្ចឹងណាអំឡុងឆ្នាំដែលខ្ញុំប្រើ2015បើឥឡូវនេះគឺអ្នកអស់គ្នាដឹងហើយថាមូលហេតុអីតែបើសិនជាមូលហេតុដែលតាក់ទងមួយការប្រើរបស់ខ្ញុំកាលពី2015គឺ9ឆ្នាំមុនអញ្ចឹងគឺអ្នកអស់គ្នាអត់តន់ដឹងទេខ្ញុំនឹងធ្វើវីដេអូប្រាប់អ្នកនរអស់គ្នានិយាយពីប្រវត្តិដំបូងដែលខ្ញុំទិញវាហើយប្រើមានអនុស្សាវរីយ៍អីខ្លះខ្ញុំនឹងនិយាយនៅក្នុងវីដេអូហ្នឹងនៅវីដេអូក្រោយទៀតអញ្ចឹងអរគុណដល់អ្នកនរអស់គ្នាមែនទែនហើយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ